ជំរាបសួរមាតាបិតាអ្នកណាជាបាសិស្សជាទីគោរពសួស្តីបងប្អូនសិស្សានុសិស្សជាទីស្រឡាញ់តើបងប្អូនសិស្សានុសិស្សបានត្រៀមខ្លួនហើយឬនៅក្នុងការសម្រេចចិត្តជ្រើសរើសសាលាក្នុងការចូលរៀនក្នុងឆ្នាំសិក្សា 2022-23 នេះខ្ញុំសូមជម្រាបជូនផងដែរថាសាលារៀនសុវណ្ណភូមិជាសាលាដែលឈានមុខគេក្នុងវិស័យអប់រំឯកជនទៅលើកម្មវិធីសិក្សាចំណេះទូទៅខ្មែរដែលមានគ្រប់កម្រិតថ្នាក់ចាប់ពីមត្តេយ្យសិក្សារហូតដល់ថ្នាក់ទី12សាលារៀនសុវណ្ណភូមិពិតជាជំរឿសយ៉ាងល្អប្រសើរបំផុតសម្រាប់ឯកឧត្តមលោកជំទាវលោកស្រីដែលជាអាណាព្យាបាលសិស្សយកបុត្រធីតារបស់ខ្លួនដែលជាគ្រាប់ពូជដ៏មានតម្លៃមកបណ្ដុះក្នុងខ្នាលដ៏ពូពេញទៅដោយដីមានជីជាតិនិងមានអ្នកថែទាំដ៏ប៉ិនប្រសប់គឺសាលារៀនសុវណ្ណភូមិនេះឯងព្រោះថាសាលារៀនសុវណ្ណភូមិបានយកចិត្តទុកដាក់ខ្ពស់ទៅលើគុណភាពសិក្សារបស់សិស្សដោយផ្ដោតសំខាន់លើរៀបចំបឋានសាលារៀនប្រកបទៅដោយផាសុកភាពស្របតាមគោលការណ៍សាលាបៃតងរៀបចំថ្នាក់រៀនគួរជាទីទាក់ទាញរៀបចំចំនួនសិស្សក្នុងថ្នាក់សមស្របទៅនឹងទំហំថ្នាក់បំពាក់សម្ភារៈឧបទេសទំនើបបែប Digital និងសម្បូរបែបជំនួយដល់ការរៀននិងបង្រៀនគ្រូបង្រៀនទាំងអស់សិតតែឆ្លងកាត់វគ្គគ្រូកសលច្បាស់លាស់និងមានការអភិវឌ្ឍវិជ្ជាជីវៈជាប់ជាប្រចាំដោយស្របទៅនឹងបរិបទអប់រំសម័យទំនើបធ្វើទំនើបកម្មកម្មវិធីសិក្សាឲ្យស្របទៅនឹងការអប់រំសតវត្សទី21ក្រៅពីសិក្សាតាមកម្មវិធីសិក្សាគោលសាលាបានបញ្ចូលកម្មវិធីសិក្សាបន្ថែមដែលផ្ដោតទៅលើជំនាញទន់បំណិនជីវិតនិងការបញ្ជ្រាប STEM ក្នុងសកម្មភាពបង្រៀននិងរៀនជាពិសេសការអប់រំសិលធម៌ដើម្បីឲ្យបងប្អូនសិស្សានុសិស្សក្លាយទៅជាពលរដ្ឋពេញលេញផ្ដល់ឱកាសឲ្យបងប្អូនបានចូលរួមសកម្មភាពប្រកួតប្រជែងនានាទាំងក្នុងក្របខ័ណ្ឌសាលាក្នុងប្រទេសនិងក្រៅប្រទេសមានថ្នាក់ពិសេសសម្រាប់ជួយដល់បងប្អូនដែលជាសិស្សខ្សោយឲ្យមានសមត្ថភាពអាចរៀនទាន់គេនិងមានកម្មវិធីដើម្បីជួយដល់សិស្សពូកែឲ្យកាន់តែពូកែថែមទៀតដើម្បីត្រៀមលក្ខណៈចូលរួមប្រកួតប្រជែងក្នុងកម្មវិធីនានាដើម្បីទទួលបានចំណាត់ថ្នាក់គួរជាទីគាប់ចិត្តជាងនេះទៅទៀតបងប្អូនដែលបានបញ្ចប់ថ្នាក់ទី12មានឱកាសទទួលបានអាហារូបករណ៍សិក្សាបន្តនៅសាកលវិទ្យាល័យនានាទាំងក្នុងប្រទេសនិងក្រៅប្រទេសពីដៃគូសហប្រតិបត្តិការជាមួយសាលារៀនសុវណ្ណភូមិសូមស្វាគមន៍បងៗសិស្សានុសិស្សទាំងអស់ដែលកំពុងស្វែងរកសាលាដែលមានគុណភាពនិងមានទំនុកចិត្តខ្ពស់ក្នុងការសិក្សាសូមជ្រើសរើសសាលារៀនសុវណ្ណភូមិជាជម្រើសដ៏ល្អប្រសើរបំផុតរបស់បងៗសូមអរគុណការផ្តល់ជូនពិសេសឯកសណ្ឋាន2ឈុតនិងកាតាបស្ពាយ1ឥតគិតថ្លៃផុតកំណត់ការផ្តល់ជូនថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2022សាលារៀនសុវណ្ណភូមិជាសាលាចំណេះទូទៅខ្មែរធំជាងគេនិងល្អជាងគេនៅកម្ពុជា